តាពូតាខ្ញុំប្រាប់បាទខ្ញុំប្រាប់អឺចំណុចបាទសំខាន់សំខាន់ណាបាទអញ្ចឹងពូឲ្យជើងដាក់ជើងចាំមកក្រោយសិនមកខ្ញុំប្រាប់តិចបាទនោះអាខាងស្ដាំនោះហ្គាណាពូប្រើជើងមួយហើយសោកពីជើងឲ្យសុបពូណាសោកពីជើងឲ្យសុបបាទហើយជន់កុំឲ្យផុតកែងជើងពីបាតឡានណា បាទ បាទពូជន់ទៅខាងស្ដាំហ្នឹងហ្គាណាបាទឆ្វេងនេះហ្វ្រាំងណាបាទអញ្ចឹងពូដាក់ប្រឡោះកដាលមកជើងប្រឡោះកដាលហើយពូញីកែងជើងប្រើញីកែងជើងបាទស្ដាំបាទស្ដាំហ្គាឆ្វេងហ្វ្រាំងណា បាទ បាទ OK ណាបាទឥឡូវពូទុកកណ្ដងសិនទៅយើងមកមើលអានេះម្ដងបាទនេះបាទពូនេះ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 ញយឆ្វេងស្ដាំហ្នឹងខ្ញុំប្រាប់ហ្នឹងណាបាទរុញទៅលើរុញទៅលើស្ដាំពូណា បាទ បាទរុញចុះក្រោមឆ្វេងណា បាទ បាទកដាបិទណា បាទមានដាក់តែប៉ុណ្្នឹងទេ បាទហើយពូចង់ញាក់ខ្វាកូនញាក់មកក្រោយហ្នឹងណា បាទ បាទញាក់ញាក់ចេះមក អាហ្នឹងអាហ្នឹងសុំផ្លូវទៅ បាទសុំផ្លូវបាទពេលពូឡើងជេងអីពេលយប់អីប្រើអាសញ្ញាសុំផ្លូវហ្នឹងពេលយប់គេឲ្យយើងសផ្លែណា បាទ បាទគេឲ្យយើងវាយខ្វាកូនទេណា បាទ បាទពេលថ្ងៃសផ្លែសុំជេងបានណាបាទហើយការបើកភ្លើងពូបើកទៅនេះឌីមីកូដណា បាទ បើកខ្វាបាទបិទខ្វាណាបិទភ្លើងវិញអស់មកបាទហើយពូកន្លែងនេះស្រែកញ្ចក់សងខាងណាពូចង់ស្រែកញ្ចក់ខាងស្ដាំពូកាច់កងតាក់វាមកស្ដាំមកហើយពូចុចនេះបតង់4ជ្រុងវិញនេះ កញ្ចក់វាហ្នឹង បាទបាទពូចង់ទៀបខ្ពស់អីតាមមើលតាមហ្នឹងទៅណាបាទ អានេះ ហើយកន្លែងនេះពូបំភ្លឺតាប់ឡូបាទពូពូចាំងភ្នែកអីពូបន្ថយវាតាមហ្នឹងមកណានេះ បា បាទ ទអូចាំគេចាំងមក បាទអត់ទេនេះក្នុងតាប់ឡូនេះ អូ ពូនេះខ្លាចពូតាំងវាចាំងភ្នែកពូបន្ថយមកវាតាមហ្នឹងណា បាទ បាទបាទឥឡូវមកកន្លែងនេះនេះពូណាបាទអញ្ចឹងពេលដែលពូបើកឡានពូត្រូវចេះខាកញ្ចក់ចុះណានេះកញ្ចក់ពីរនេះខាងក្រោយណា បាទនេះមុខ បាទនេះមុខបាទ អានេះ អានេះចាក់ឡុកឡាន បាទ បាទ អានេះ អានេះចាក់ឡុកកញ្ចក់បាទ បាទ ពេលដែលពូជិះឡានមួយក្មេងៗអីខ្លាចក្មេងខាកញ្ចក់អីពូចុចឡុកវាចុចមកខាបាទខាង3នោះហ្វាចិត្តណា បាទ បាទចានេះពូយល់ណាចុចចុះក្រោមវាទៅក្រោមណា បាទ បាទទេឡើងលើវាឡើងលើ ចុចចុះក្រោមចាប់ចាញ់ បាទនេះចុចមកឃើញវាមកដែរនេះ បាទ បាទតែងមកវាមកដែរអញ្ចឹងណា បាទ បាទពូយល់ណាបាទហើយការបើកទ្វារពូបើកពូមើលនេះបើឃើញក្រហមចឹងអត់ចាំបើកណានេះវាអត់ជាប់ឡុកទេតែបើសិនជាជាប់ចេះនេះនេះជាប់អញ្ចឹងណា បាទ ជាប់អញ្ចឹងនៅឡានយើងជាប់ឡុកកំតែងจะដាច់បាក់កលីទ្វារបាទអញ្ចឹងពូត្រូវចុចអានេះចុចបើកវាមកមកក្រោយបើកទៅមុខចាក់ណា បាទ បាទអញ្ចឹងយល់ពូណា បាទនេះបើក បាទ នេះបិទ ហ្នឹងហើយតាឥឡូវខ្ញុំ នេះ អឺទៅប្រាប់ចកោតម្ដងណាបាទចកោតម្ដងបាទអញ្ចឹងលេខឡានវាមានអឺពេនេះសម្រាប់ចតពូណា បាទ បាទអនេះអាយ៉ែណា អាចារ្យ បាទអននេះផ្ដាច់លេខបាទឡានអត់ជាប់លេខទេពូដោះលេខបាទឡានខូចឡានអីពូដាក់អក្សរអនទៅណា បាទ បាទឬមួយកពូទៅហាងទៅអីគេដាក់យើងអក្សរអនដាក់ទៅណា បាទ បាទអក្សរ D ទៅមុខ បាទទៅមុខផ្លូវធម្មតាណា បាទ បាទពីរនេះឡើងភ្នំប៉ុណ្ណា បាទ បាទ L នេះចុះភ្នំណា បាទ បាទពីរឡើងភ្នំឲ្យចុះភ្នំពេលឡានពូជាប់ផុកយកអីពូប្រើលេខ L ណាកុំប្រើលេខ2បាទព្រោះលេខ L លេខកម្លាំងប៉ុណ្ណា បាទ បាទយល់ហើយណា ព្រោះអាហ្នឹងវាផុកអីច្រើនយើងប្រើអាហ្នឹង បាទអានេះហ្វ្រាំងដៃពូណា បាទ បាទពេលពូលើកពូចុចឡុកវាចុចវាមក បាទ ហើយពូលើកមកលើកប្រឡេងហើយពូតេមតិចទៀតមកអប់ណា បាទ ហើយការតម្លាក់វិញពូចុចអានេះណា បាទ ហើយសញ្ញានៅក្នុងតាប់ឡូយើងប្រាប់នៅសញ្ញាហ្វ្រាំងដៃនៅប្រេកអក្សរអង់គ្លេសនៅកន្លែងកង់តលបឿននោះណា អានេះហ៎ បាទនេះនេះក្រហមហ្នឹងហ្នឹងហើយ បាទ បាទនេះហើយហ្វ្រាំងដៃពូតម្លាក់ចុះមកបាទតម្លាក់ចុះចឹងមក ជាប់ បាទពេលពូចេញតាណាពូតម្លាក់ណា បាទ បាទ បើយើងឈប់គឺចេះ ពេលឈប់ពូលើកមកពេលឡានយើងឈប់ពូលើកប្រាំងដៃមកណា បាទ បាទចតឡានហើយលើកប្រាំងដៃទៀតមកណាកុំឲ្យវាហេឡានណា បាទ បាទ ចូល អញ្ចឹង នេះ បាទចតអក្សរពេវិញណា បាទ អញ្ចឹងពូយល់ណា បាទអានេះ តាឥឡូវពូយើងទៅចកោតម្ដងបាទអញ្ចឹងចកោតខ្ញុំប្រាប់ណា បាទ បាទចកោតវាមាន3ជុំបាទឆ្វេងមួយជុំកន្លះស្ដាំមួយជុំកន្លះ បាទ បាទហើយការកាន់ចកោតបាទពូកាន់អញ្ចឹងមកណាបាទខាងឆ្វេងនេះម៉ោង9បាទខាងស្ដាំនេះម៉ោង3ណា បាទ បាទអញ្ចឹងការបួងចកោតខ្ញុំប្រាប់មិញហ្នឹងណាបាទឥឡូវពូបួងមកណាមកស្ដាំមកជុំកន្លះពូណាបាទយល់យល់ពូណាបាទបួងមកហ្នឹងហើយបួងមួយមួយយ៉ាងមករាប់ជុំចកោតមកបាទបាទមកជុំកន្លះលាវិញ1បាទ2អញ្ចឹងការលាវិញជួយទៅយល់ពូណានេះអាចចន្លោះទូចនេះចុះមកក្រោមពីរដងណា បាទ បាទឥឡូវពូបួងទៅឆ្វេងមើលបាទបួងមករាប់ជុំវាបួងឲ្យចាលមកមកជុំកន្លះពូណាបាទបាទបាទមកជុំកន្លះបងការលាវិញពូមើលចន្លោះនេះណា បាទ បាទតាលាមក1បាទ2ត្រង់បាទស្នាមមួយណា បាទ បាទបួងមកស្ដាំមក ស្ដាំ បាទបួងមកហ្នឹងហើយចាំពេលពូបួងពឹបអញ្ចឹងបាទដល់កន្លែងឈប់ តែតែពូអត់ដឹងថាចង្កូតឡានហ្នឹងត្រង់ត្រង់ហ្នឹងមិនអញ្ចឹងហ៎ បាទ បាទពូឃើញចង្កូតឡានថាចង្កូតឡានត្រង់ណាកាក៏ពិតគឺចង្កូតឡានហ្នឹងអត់ត្រង់ទេណា បាទ បាទឥឡូវ តស្មើហ្នឹងអត់ត្រង់ បាទឥឡូវពូបួងមកស្ដាំទៀតឧទាហរណ៍ថាពូអត់ដឹងថាចង្កូតកង់ឡានត្រង់ទេតែចង្កូតត្រង់ហើយណា បាទ បាទឥឡូវពូបួងឲ្យចាលមកខ្ញុំប្រាប់វិធីឲ្យឆ្លាតណាបួងឲ្យចាលមករាប់ជុំចង្កូតសាមីបួងមក វិញ បាទបួងមកបួងទៅបាទបួងចុះចាលបាទចាលឲ្យពូលីចង្កូតឲ្យជុំមកបាទមួយមួយកន្លះបាទអញ្ចឹងត្រង់ហើយណា បាទ បាទខណៈត្រង់ហើយពូចតឡានទៅបលត់ទៅបានហើយណាបាទចាឥឡូវពូយើងដាក់លេខបាទអញ្ចឹងកាត់ដាក់លេខខ្ញុំប្រាប់ហើយណាជាន់ប្រាំងចុចឡុកនេះណា បាទ បាទបើឡានខ្លះវានេះពូជប់ឡានខ្លះវាអត់មានឡុកនេះទេជាន់តែប្រាំងហើយដាក់លេខបានណា បាទ បាទឡានខ្លះវាមានឡុកយើងចុចឡុកអញ្ចឹងទៅណា បាទ បាទតាលេខជាន់ប្រាំងដាក់លេខទៅមុខបាទតោះហើយតម្លាក់ប្រាំងដៃមកនេះបាទអញ្ចឹង auto ទៅខ្លួនវា20%បងណា បាទពូប្រហាប់ទៅជើងទៅបាទប្រហាប់ជើងទៅទៅហើយបាទប្រហាប់ទៅដល់ទៅមុខទៅតាបាទនឹងមួយមួយមួយបាទទៅមើលមុខយើងដល់ដល់បាទដល់ដល់មុខយើងមកបាទតាឡើងទៅបាទផ្លូវយើងតាចឹង